ចាសសួស្តីកូនកូនជាទីស្រឡាញ់ទាំងអស់គ្នារបស់អ្នកគ្រូតាកូនកូនសុខសប្បាយជាទេចាសសម្រាប់អ្នកគ្រូអ្នកគ្រូសុខទុក្ខជាធម្មតាហើយអ្នកគ្រូក៏សង្ឃឹមថាកូនកូនទាំងអស់គ្នាសុខសប្បាយដូចជាអ្នកគ្រូដែរចាអញ្ចឹងថ្ងៃនេះកូនកូនមកជួបជាមួយនឹងអ្នកគ្រូជាថ្មីម្ដងទៀតហើយជាមួយនឹងមេរៀនថ្មីវីដេអូថ្មីនៅក្នុងសប្តាហ៍ថ្មីចាអញ្ចឹងតាកូនចាំបានដែរឬទេថាស្រៈនិស័យរបស់យើងមានប៉ុន្មានត
ចាស្រៈនិស័យរបស់យើងមានប្រមាណតួកូនចាល្អស្រៈនិស័យរបស់យើងមាន23តួចាស្រៈនិស័យមាន23តួចានេះគឺជាស្រៈនិស័យទាំង23តួរបស់យើងមានពីស្រៈអរហូតដល់ស្រៈអចាអញ្ចឹងកូនអាចអានស្រៈទាំង23តួជាមួយអ្នកគ្រូបានឬអត់កូនចាតោះចាប់ផ្ដើមអានជាមួយអ្នកគ្រូ ស្រៈអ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 ស្រៈ
ស្រាក់អស់ចឹងថ្ងៃនេះអ្នកគ្រូនឹងលើកយកមួយតួក្នុងចំណោម23តួនេះមកបង្រៀនកូនប៉ុន្តែមុននឹងអ្នកគ្រូបង្ហាញនៅស្រាក់មួយតួដែលយើងត្រូវរៀននៅថ្ងៃនេះអ្នកគ្រូចង់បង្ហាញរូបភាពទៅកាន់កូនមួយចំនួនជាមុនសិនតោះទៅមើលរូបភាពជាមួយអ្នកគ្រូចាអញ្ចឹងកូនមើលថ្ងៃនេះកំពុងតែអ្វីកូនចាថ្ងៃរះចាតោះអានជាមួយអ្នកគ្រូរះចាម្ដងទៀតរះចាល្អកូនអានដល់ខ្លួនឯងរះចាល្អណាស់ហើយអ្នកគ្រូក៏មានរូបភាពទី2សម្រាប់បង្ហាញកូនដែរតោះទៅមើលទាំងអស់គ្នាចានេះកូនមើលមេឃភ្លៀងមានអីគេកូនចាល្អណាស់មេឃភ្លៀងមានរន្ទះចាអានជាមួយអ្នកគ្រូរន្ទះចាម្ដងទៀតរន្ទះចាល្អកូនអានដល់ខ្លួនឯងរន្ទះចាអញ្ចឹងបន្ទាប់ពីកូនបានឃើញពាក្យផ្ដើមតែអ្នកគ្រូបានបង្ហាញកូនទាំងពីរពាក្យអបាញ់មិញគឺពាក្យរន្ទះនិងពាក្យរះរួចមកហើយតើកូនអាចដឹងបានឬទេថាថ្ងៃនេះអ្នកគ្រូនឹងនាំកូនទៅរៀនអំពីស្រៈអវ័យដែលមានពាក្យផ្ដើមរះនិងរន្ទះចាអញ្ចឹងកូនអាចដឹងបានឬទេកូនចាល្អណាស់យើងនឹងរៀនស្រៈអះដែលមានពាក្យផ្ដើមរះរន្ទះហើយនេះគឺជារូបរាងរបស់ស្រៈអះចាតោះអានជាមួយអ្នកគ្រូស្រៈអះចាម្ដងទៀតស្រៈអះចាល្អអញ្ចឹងកូនអានដល់ខ្លួនឯងមើលស្រៈអះចាល្អអញ្ចឹងបន្ទាប់ពីកូនបានឃើញរូបរាងរបស់ស្រៈអះកូនបានអានវាកូនស្គាល់ពាក្យផ្ដើមដែលអ្នកគ្រូបានបង្ហាញពីដំបូងអញ្ចឹងអ្នកគ្រូក៏ចង់ឲ្យកូនចេះអំពីរបៀបសរសេរដែរតោះទៅមើលអំពីរបៀបសរសេរទាំងអស់គ្នាចាអញ្ចឹងនេះគឺជារបៀបសរសេររបស់ស្រៈអះអញ្ចឹងកូនមើលលេខដែលធំជាងគេលេខនោះហើយគឺជាជំហានចុងក្រោយចាអញ្ចឹងនៅក្នុងការសរសេរស្រៈអះមាន2ជំហានដែលលេខដែលធំជាងគេនៅក្នុងនេះគឺជាលេខ2ចាតោះមកសរសេរជាមួយអ្នកគ្រូអញ្ចឹងកូនមើលតាមសញ្ញាព្រួយទី1ទាញពីលើចុះក្រោមឲ្យដល់លើវិញជារង្វង់មូលចាបានរង្វង់មួយទី2ទាញដូចគ្នាឲ្យបានរង្វង់មូលមួយទៀតចាស្រាក់អះចាម្ដងទៀតកូនសរសេរជាមួយអ្នកគ្រូម្ដងទៀត1 2ចាល្អចុះក្រោយកូនសរសេរដោយខ្លួនឯង1 2ចាល្អណាស់ស្រាក់អះចាអញ្ចឹងកូនអាចសរសេរបានកូនស្គាល់រូបរាងស្រៈអះកូនចេះអានកូនស្គាល់ពាក្យផ្ដើមអញ្ចឹងតើកូនអាចរកពាក្យផ្ដើមផ្សេងក្រៅពីវីដេអូដែលអ្នកគ្រូបានបង្ហាញនេះទេចាអញ្ចឹងកូនរកមើលពាក្យអ្វីដែលផ្ដើមដោយស្រៈអះដែរចាល្អណាស់គឺពាក្យម្រះចាម្រះក៏មានស្រៈអះដែរតោះអានជាមួយអ្នកគ្រូ
ម្រះចាម្ដងទៀតម្រះចាអញ្ចឹងកូនអានដល់ខ្លួនឯងម្រះចាល្អណាស់អញ្ចឹងតោះទៅមើលស្លាយចុងក្រោយទាំងអស់គ្នាចានេះអ្នកគ្រូបានដាក់វាទន្ទឹមគ្នានេះគឺជារូបរាងរបស់ស្រអះហើយនេះគឺជារបៀបសរសេររបស់ស្រអះចាអញ្ចឹងពាក្យផ្ដើមស្រអះដែលយើងបានរកឃើញអំបញ្ញមិញមានពាក្យអ្វីខ្លះកូនចានេះពាក្យទី1ពាក្យអ្វីកូនចាល្អណាស់គឺពាក្យរះចាចុះពាក្យទី2ពាក្យអ្វីកូននេះចាល្អណាស់គឺពាក្យរន្ទះចាចុះពាក្យទី3ចាល្អណាស់គឺពាក្យម្រះដែលជាពាក្យចុងក្រោយរបស់យើងតោះមកអានជាមួយអ្នកគ្រូស្រអះរះស្រអះរន្ទះស្រអះម្រះចាល្អអញ្ចឹងកូនអានដល់ខ្លួនឯងស្រអះរះស្រអះរន្ទះនិងស្រអះម្រះចាល្អអញ្ចឹងកូនបានស្គាល់អស់ហើយអំពីស្រអះនេះកូនស្គាល់រូបរាងរបស់ស្រអះកូនស្គាល់របៀបសរសេរនិងកូនស្គាល់ពាក្យផ្ដើមអញ្ចឹងអ្នកគ្រូសង្ឃឹមថាបន្ទាប់ពីកូនបានមើលវីដេអូនេះហើយកូនស្គាល់ស្រអះកូនស្គាល់ពាក្យផ្ដើមហើយកូនក៏អាចរកពាក្យផ្ដើមផ្សេងក្រៅពីនៅក្នុងវីដេអូនេះបានដែរចាអញ្ចឹងវីដេអូយើងក៏ដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការទស្សនា